ជំរាបសួរថ្ងៃនេះនាងខ្ញុំមាននៅមុខម្ហូបបែបខ្មែរគឺនំបញ្ចុកសម្លណាំយ៉ាដែលមានរសជាតិឆ្ងាញ់មកជូនបងប្អូនណាចាប្រសិនមកបងប្អូនណាបានពិសានំបញ្ចុកសម្លណាំយ៉ានេះហើយប្រកាសជាចង់ញ៉ាំទៀតជាមិនខានណាបងប្អូនណាអាចទស្សនានៅវិធីចម្អិនទឹកសម្លណាំយ៉ាជាមួយនឹងខ្ញុំទាំងអស់គ្នាណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំពិសេសដែលមិនអាចខ្វះបាននោះអីគឺនំបញ្ចុកណាបងប្អូនចាសម្រាប់បន្លែវិញគឺនាងខ្ញុំមានដូចជាត្រយូងចេកចាជាបន្លែពិសេសសម្រាប់នំបញ្ចុកជាមួយនឹងត្រសក់ចាក៏មានជាមួយនឹងភ្លៅកែបបងប្អូនចាហើយសម្រាប់បន្លែបៃតងមួយទៀតដែលនាងខ្ញុំចូលចិត្តជាងគេគឺកន្ទុំថេតណាចាបន្ទាប់មកគឺមានជាមួយនឹងត្រួយរាំងដែលមានរសជាតិជូរជូរតិចតិចចត់ៗណាបងប្អូនចាក៏មានជាមួយនឹងសណ្តែកបណ្ដុះចាបន្ថែមជាមួយនឹងស្ពៃក្តោបចាហើយចុងក្រោយគឺនាងខ្ញុំមានការស្នោបងប្អូនចាថ្ងៃនេះណាចាហើយក៏មាននៅបន្លែជាច្រើនមុខទៀតដែលយើងអាចញ៉ាំជាមួយនឹងសម្លនំបញ្ចុកបានណាបងប្អូនចាអញ្ចឹងបងប្អូនអាចដាក់តាមចំណង់ចំណូលចិត្តណាចាសម្រាប់សាច់ត្រីនេះដែរគឺនាងខ្ញុំមានចំនួន4ខាំបងប្អូនចាហើយបងប្អូនណាអាចប្រើត្រីប្រភេទអ្វីក៏បានដែរតាមចំណង់ចំណូលចិត្តណាចាដែលនាងខ្ញុំមានបន្ថែមជាមួយនឹងប្រហិតត្រីបន្ទាប់មកគឺនាងខ្ញុំមានខ្ទិះដើមបងប្អូនចាប្រហែលជា2ចានចង្កឹះចាហើយក៏មានជាមួយនឹងខ្ទិះចុងបានន័យថាជាខ្ទិះទី2ចាបន្ទាប់ពីខ្ទិះដើមហ្នឹងគឺមួយចានគោមធំផងដែរចាសម្រាប់គ្រឿងផ្សំផ្សេងទៀតគឺមានដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចចាបន្ទាប់មកគឺមាននៅខ្ទឹមសខ្ទឹមក្រហមរមៀតរំដេងខ្ជាយចាម្ទេសចាបន្ទាប់មកគឺមាននៅម្ទេសឆ្អើរបងប្អូនចាដើម្បីយកពណ៌ក្រហមចាមានជាមួយនឹងបង្គាក្រៀមសណ្តែកដីចានេះខ្ញុំប្រើជាមួយនឹងស្ករក្រហមឬក៏យើងហៅស្ករពាងចាជាមួយទឹកត្រីអំបិលខ្នុរអំបិលចាមាននៅកាពិនិងប្រហុកចាបងប្អូនអាចប្រើតែកាពិមួយមុខក៏បានដែរចាហើយឥឡូវនេះជាដំបូងគឺនាងខ្ញុំដាក់ត្រាំបង្គាសិនណាបងប្អូនដើម្បីឲ្យបង្គារបស់យើងហ្នឹងគឺរាងរីកហើយទន់ណាចាបន្ទាប់មកគឺនាងខ្ញុំដាក់ម្ទេសឆ្អើរនេះត្រាំទឹកឲ្យរីកនៅពេលដែលម្ទេសយើងរីកហើយគឺយើងយកសរសៃនិងគ្រាប់ចេញឲ្យអស់ណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំដាំទឹកឲ្យពុះចាដើម្បីស្ងោរត្រីសិនណាដោយបន្ថែមជាមួយនឹងអំបិលចុងសភាពបាយចាដើម្បីឲ្យសាច់ត្រីរបស់យើងមានជាតិបន្ថែមជាមួយនឹងគល់ស្លឹកគ្រៃជាមួយនឹងស្លឹកក្រូចសើចដើម្បីកាត់ភាពឆ្អាបរបស់ត្រីណាបងប្អូនឲ្យធ្វើឲ្យទឹកស្ងោរត្រីរបស់យើងគឺមានក្លិនឈ្ងុយចារួចហើយទៅយើងដាក់ត្រីហ្នឹងចូលស្ងោរឲ្យឆ្អិនណាហើយសម្រាប់ទឹកស្ងោរត្រីនេះដែរគឺយើងទុកប្រើនៅពេលដែលយើងស្លបន្ទាប់ទៀតណាបងប្អូនចាហើយកំឡុងពេលដែលយើងស្ងោរត្រីនេះគឺនាងខ្ញុំចាប់ផ្ដើមក្រឡុកគ្រឿងផ្សំបងប្អូនចានាងខ្ញុំដាក់ខ្ទិះដើមបន្តិចចាដាក់គ្រឿងគល់ស្លឹកគ្រៃបន្ទាប់ដាក់ខ្ជាយរមៀតរំដេងស្លឹកក្រូចសើចខ្ទឹមសខ្ទឹមក្រហមចាជាមួយនឹងបង្គាក្រៀមម្ទេសឆ្អើរកាពិនិងប្រហុកហើយបន្ថែមនៅខ្ទិះដើមបន្តិចទៀតណាចាយើងចាប់ផ្ដើមក្រឡុកគ្រឿងផ្សំទាំងអស់នេះឲ្យម៉ត់ចូលគ្នាណាជាវិធីដែលងាយស្រួលហើយលឿនរហ័សទៀតផងចាតែប្រសិនបើបងប្អូនណាមិនចង់ក្រឡុកជាមួយគ្នាក៏បានដែរណាចាចាឥឡូវនេះសាច់ត្រីរបស់នាងខ្ញុំក៏ឆ្អិនហើយដែរចាអញ្ចឹងគឺនាងខ្ញុំស្រង់យកសាច់ត្រីនេះដើម្បីយកមកបេះឆ្អឹងចេញឲ្យអស់ណាចាហើយបន្ទាប់មកគឺនាងខ្ញុំបុកសណ្តែកដីនេះចាឲ្យរាងម៉ត់បន្តិចណាបងប្អូន ចាបន្តមកគឺយើងដួសសណ្តែកដីនេះទុកម្លាយសិនណាចា
ចាបន្ទាប់មកគឺយកសាច់ត្រីដែលយើងបានបេះឆ្អឹងរួចរាល់ហ្នឹងចាមកបុកឲ្យរាងម៉ត់បន្តិចសិនណាចាសម្រាប់សម្លណាំយ៉ានេះត្រូវតែបុកសាច់ត្រីឲ្យម៉ត់ទើបទឹកសម្លរបស់យើងឆ្ងាញ់ហើយខាប់ល្អបងប្អូនចាគ្រឿងផ្សំរបស់យើងគឺត្រៀមរួចរាល់ហើយចាដូច្នេះហើយឥឡូវនាងខ្ញុំដាក់ឆ្នាំងឲ្យក្តៅចាដាក់ខ្ទិះដូងដើមចូលទាំងអស់ដែលនៅសល់បងប្អូនចាបន្ទាប់មកគឺដាក់គ្រឿងផ្សំដែលយើងបានចាក្រកបាញ់មិញនេះចាដាក់ចូលហើយយើងធ្វើការរំងាស់ឲ្យឡើងឈ្ងុយបន្តិចសិនណាចាបន្ទាប់ពីគ្រឿងយើងឡើងឈ្ងុយបន្តិចហើយគឺនាងខ្ញុំបន្ថែមសាច់ត្រីចូលបងប្អូនចាយើងធ្វើការរំងាស់សាច់ត្រីជាមួយនឹងគ្រឿងផ្សំចាឲ្យឡើងឈ្ងុយបងប្អូនចាហើយរៀងស្ងួតបន្តិចសិនណាទើបយើងបន្ថែមជាមួយនឹងខ្ទិះចុងចូលចាគឺខ្ទិះទី2ចាសម្រាប់បរិមាណទឹកគឺអាស្រ័យទៅលើបងប្អូនចង់បានចាថាទឹកសម្លនឹងរាងរាវឬក៏រាងខាប់អញ្ចឹងណាចាបន្ថែមជាមួយនឹងទឹកដែលយើងបានស្ងោរត្រីមុននេះបងប្អូនចាសម្រាប់ក្រុមគ្រួសារនាងខ្ញុំវិញគឺគាត់ចូលចិត្តញ៉ាំទឹកសម្លណាំយ៉ារៀងខាប់បន្តិចឥឡូវនេះគឺទឹកសម្លរបស់នាងខ្ញុំពុះហើយបងប្អូនចាទើបនាងខ្ញុំបន្ថែមជាមួយនឹងសណ្តែកដីចាដោយសារតែទឹកស្ងោរត្រីរបស់យើងគឺមានជាតិប្រៃខ្លះហើយបងប្អូនចាដែលនាងខ្ញុំបន្ថែមជាមួយនឹងអំបិលបងប្អូនគឺបន្ថែមតែចុងស្ពាយបាយតែប៉ុណ្ណោះណាជាមួយនឹងអំបិលខ្នុរពាក់កណ្ដាលស្ពាយបាយទឹកត្រីគឺ2ស្ពាយបាយនេះខ្ញុំប្រើស្ករគឺ1ស្ពាយបាយបងប្អូនបន្ទាប់មកគឺបន្ថែមជាមួយនឹងប្រហិតត្រីចូលដែលធ្វើឲ្យទឹកសម្លរបស់យើងកាន់តែមានរសជាតិឆ្ងាញ់បងប្អូនបងប្អូនអាចភ្លក់រសជាតិមើលរួចហើយអាចបន្ថែមបន្ថយតាមចំណង់ចំណូលចិត្តណាយើងធ្វើការរំងាស់ប្រហិតសាច់ត្រីនេះឲ្យឆ្អិនគឺរួចជាការស្រេចតែម្ដងណាឥឡូវនេះទឹកសម្លណាំយ៉ារបស់នាងខ្ញុំគឺឆ្អិនហើយបងប្អូនសម្រាប់ក្លិនវិញគឺឈ្ងុយខ្លាំងមែនតើណាចាប់ផ្ដើមរៀបចំបន្លែយើងធ្វើការលាងទឹកឲ្យស្អាតបងប្អូនសម្រាប់បន្លែដែលទុកញ៉ាំជាមួយនឹងសម្លនំបញ្ចុកគឺមានច្រើនយ៉ាងហើយប្រសិនបើបងប្អូនចូលចិត្តញ៉ាំបន្លែអ្វីអាចដាក់តាមចំណង់ចំណូលចិត្តណាប្រសិនបើបងប្អូនចូលចិត្តញ៉ាំបន្លែអ្វីគឺអាចដាក់តាមចំណង់ចំណូលចិត្តបានណាសូមអញ្ជើញមកញ៉ាំនំបញ្ចុកសម្លណាំយ៉ាជាមួយនឹងខ្ញុំទាំងអស់គ្នាណាមិនត្រឹមតែមានរសជាតិឆ្ងាញ់ទេគឺជាមុខម្ហូបដែលមានចម្រុះទៅដោយវីតាមីននិងប្រូតេអ៊ីនដ៏ល្អសម្រាប់សុខភាពរបស់យើងទៀតផងណា
ចាកុំភ្លេចចំអិនញ៉ាំណានាងខ្ញុំធានាថារសជាតិឆ្ងាញ់មែនតើណាបងប្អូនចាប្រសិនបងប្អូនណាមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងចាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ